ដឡៃតាកតតនឹងធនាគារជាតិនៃកម្ពុជាបានផាកពិន័យចំនួន400លានរៀលដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយនៅកម្ពុជាដែលមិនគោរពតាមការអនុលោមច្បាប់និងបទបញ្ញត្តិធនាគារធនាគារជាតិនៃកម្ពុជាបានធ្វើការផាកពិន័យចំនួន400លានរៀលទៅដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយនៅកម្ពុជាដែលមិនគោរពទៅតាមអនុលោមច្បាប់និងបទបញ្ញត្តិរបស់ធនាគារជាតិនិងពិសេសការប្រកាសស្ដីពីតម្លាភាពនៅក្នុងការផ្ដល់សេវាឥណទានរបស់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនេះបញ្ជាក់តាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារជាតិនៃកម្ពុជានៅថ្ងៃទី18ខែសីហាឆ្នាំ2017ការផាកពិន័យនេះគឺបានធ្វើឡើងបន្ទាប់ពីធនាគារជាតិនៃកម្ពុជាបានបង្កើតប្រព័ន្ធទូរស័ព្ទ Hotline ចំនួន4ខ្សែចាគឺរមៀន085 600002 085 600003 098 220 001 098 220 002ដើម្បីឲ្យអតិថិជនដែលមានបញ្ហាជាមួយនឹងគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុរីកការជូនព័ត៌មានផ្សេងផ្សេងដែលពាក់ព័ន្ធទៅនឹងបទល្មើសបញ្ញត្តិរបស់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកាលពីពេលថ្មីៗនេះធនាគារជាតិនៃកម្ពុជាក៏បានបង្កើតចាក់ក្រុមការងារកំពៀអតិថិជនដែលបានប្រើប្រាស់សេវាមីក្រូហិរញ្ញវត្ថុនិងធនាគារដើម្បីជៀសវាងការប្រព្រឹត្តបទល្មើសផ្សេងផ្សេងរបស់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុទៅលើអតិថិជនមន្ត្រីធនាគារដែលទទួលបន្ទុកនៅក្នុងការកាន់កាប់ចាហតឡាញនេះគឺនឹងរងចាំទទួលទូរស័ព្ទពីអតិថិជនជារៀងរាល់ថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រធនាគារជាតិនៃកម្ពុជាទឹកបន្តរត់បន្តឹងនឹងចុះទៅដល់ទីកន្លែងគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនានានៅក្នុងករណីពិនិត្យឃើញបទល្មើសជាក់ស្តែង